Oh, please, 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 please,
Kita sama-sama berjuang.
Yeah.
ិញទៅកាត់ឆៃរបស់ទីប្រាប់ទៅមិនថាទៅប្រាប់ទៅចង់បានអើយចង់ទៅតែបំពេញបំណងប្រាប់ទៅជាមួយអង្គព្រះសរតាកណ្ដាលថាបានអង្គជាមួយជាមួយបានទៅទៅក្នុងតែយកឲ្យស្គាល់ទៅតាមហើយThank you.
ក្នុងបរមលោកវាំងថ្ងៃនេះដៃឃើញតែប្រកាសរឿងបាណាមុខតែតារាណាជុំគុំធូនអំលើបើតាyou
បានមានគ្រោះថ្នាក់អ្វី
បើតាមានតែបាត់អង្គតែប៉ុណ្ណឹងតើឲ្យតាធ្វើយ៉ាងម៉េចទៅបាត់ទៅតែខ្ញុំចូលទៅអង្គទេI'm going to go to the hospital.
Thank you.
ហើយ
ើទៅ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 ទไอ้ท่านเจ้าเจ้าไอ้ชั่วเจ้าแหมอะไรเอาเอามาจังหวะนี่ของพระตาเอาไอ้เย็นเย็นไอ้ไอ้จะบ้าไอ้ยังจะเล่นไอ้ใหญ่ของไอ้ชุดกระโปรงเขาเลยไอ้ไปเนี่ยไอ้เงี้ยไอ้ก็ตายดึงไอ้เอาเล่นเตียนเข้าไปเล่นเตียนอะไรเล่นเตียนเล่นเตียนก็มาเนี่ยไอ้เฮ้ยไอ้เตียงเตียงไอ้คนเตียงไอ้เตียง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 แต่เพื่อว่าเลยบอกบอกไปบอกไปเยอะโอ้โหบอกไปเยอะอันนี้มองเจอควรปีกตัวไอ้เมียนางกาเจ๊ไอ้โอ้ยตาปากตาเมียนเนี่ยโอ้ตาเมียนเมียนอ่ะเออเมียนมันจะตาปากไหมเมียนตาปากตาบ้างเออตาจับตัวเมียนตาบอยเออเมียนเออเมียนตาบอยตาบอยไอ้เมียนตาบอยไอ้บอกไหนเด้อไอ้มันเอาอย่างมันเต้นไอ้ยืนเอายืนจะไปยังไงตักตักตักน้ำน้อยไอ้ยืนไอ้ยืนไม่เล่นไอ้ไม่เล่นไปนะไอ้ยืนบอกไปเยอะนะอ้าวบอกไปเยอะไอ้คุณเล่นเล่นบอกไปเยอะบ้างเฮ้ยเฮ้ยมาเยอะนะคุณเล่นเล่นเต้นอะไรเจอได้หลายคนมีมือเล่นไม่เนี่ยไม่ไม่ได้เนี่ยจับเนี่ยทำไม่ได้เนี่ยเฮ้ยมีมือเนี่ยไปทำไมได้เนี่ยไอ้ทุกข์ไอ้ไปไม่ได้นะหรืออะไรเจ๊ต้นจะทานจ้ะพอลองกับเลี้ยงโอ้พอลองกับเลี้ยงนะอะไรไอ้มันเอาเลี้ยงเลี้ยงเม็ดลมมันจอบอันหนึ่งเม็ดมันจอบกลืนบรูห้าไอ้กินกินกินไม่ต้องเท้าแต่มันบรูบรูกิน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 เมาแหงเออเปล่าเมาเปล่าแหงเมาโอ้เปล่าด้วยไปเจอแม่ไอ้เนี่ยแม่มามันเก้มามวยมันเก้มากชั่วโมงไอ้เนี่ยชั่วโมงไอ้ชั่วโมงบ้างอืมแบบบ้างอืมทำชั่วโมงซื้อเกลียนบ้างอืมชั่วโมงไอ้ซื้อเกลียนบ้างโอ้เกลียนไอ้ตาไอ้จีนตาไอ้ไอ้ยาชั่วโมงไอ้ยาซื้อเกลียนบ้างหัวก็ชั่วโมงกระไม่ซื้อเกลียนไอ้ต้องใส่ไม้เรื่องซื้อเกลียนซื้อเกลียนซื้อเกลียนเออมีซีกะเลี้ยงหมายเลี้ยงโตหมายเลี้ยงมันทุกมีซีกะล้ออ้าวกะล้อนมันในปลายกะเลี้ยงอ้าวซีกะเลี้ยงบางไหมฮะควรบางอายุประมาณไม่ถึงหนังอายุประมาณบางไอ้เด็กบุญครับทำไมหัวอ่านแล้วจับเชือกมาอ่านเชือกไม่ไอ้เด็กประมาณแบบปีกันแบบใส่ไปประมาณแบบตาคุณผู้ชมครับมันอะไรคุณผู้ชมไปไปคุณผู้ชมได้เอาสังฮะเออเลี้ยงเมาโตอัคราใครได้อ้าวโอ้อันนี้ก็ฝรั่งสมุนไพรมาเลี้ยงมาใครได้อ้าวมาเอากูมาเกิดเจอ
អត់តែលេមីទៅចោះអារៀងមកដល់គាត់ទៀតមកអីមកអានឯងដាក់ឲ្យយកមកអូនណាមកអី
អបិនអាធ្វើស្អុយទៅមកតាមខាប់តាខ្ញុំអត់ហ្នឹងហ្នឹងហើយខ្លងអីផងអូចាំខ្លួនមកវិញទៅអាខ្ញុំអត់ទៅអូអានេះហ៎លឿនទៅហើយបាយផ្ទៃដែរណាហើយញ៉ាំខ្ញុំទៅហើយបាយមកហើយហើយញ៉ាំអាហើយញ៉ាំបានទៅណាមានណាញ៉ាំទៅខាងឯកលែងខ្ញុំទៅអបកម្មទេខៅហើយញ៉ាំនឹងបើហើយញ៉ាំខៅវានេះទៅហើយខៅវានេះទៅបាយស្មើដែរទៅអាហើយតែចាប់បាបហ៎ហ៎បាបអើហើយយើងខ្ញុំនៅហ៎ហើយចាយទៅចាយគ្រៀងបាត់ហើយមកអត់ធ្វើអីដែរចាយអូម៉ាយអើយមិនចាយមិនដឹងចាប់ត្រោះក៏មិនមួយទេអើអើហើយស្លាប់ទៅអើខ្មោចនាងអីខ្ញុំបលំតំតំខ្ញុំបលំតំតំមកផ្លូតទៅមកណាទៅបលំតំតំតំអាយុប្រមាណនេះ5ឆ្នាំ5ឆ្នាំទៅ6អាងុយម៉ែថ្មីដែរអាយុ16ហើយអាងុយតែមុខមកហើយអាងុយហើយមើលមកហើយតែមុខមកចាស់តែមុខមកចាស់អើយចាំ16បង្ហាញទៅគឺ16ស្បតអីក្នុងវត្តអង្គកែណាអូវត្ថុស័ក្តិសិទ្ធិក្នុងវត្តនេះហើយបាទគាត់16មែនសូមឲ្យវត្ថុស័ក្តិសិទ្ធិតែមួយអញហើយហ៊ានកាច់ដៃថ្មីដៃថាហ្នឹងអញបើចាប់គាត់អត់ឲ្យខ្លួនឯងឥឡូវមកប្រឡងខាងវាតែដែរញៀវបាត់អីបាត់អីក៏បានឲ្យវាបាត់ចេះណាអរគុណជើងទៅមកដល់ហើយខ្ញុំជើងមកមិនស្គាល់មកលោកមេគាត់បលេងមួយទេមួយឯងមកលោកអានេះគឺដាក់នេះក្រោយងើយទៅមកមកអីខ្ញុំធ្វើបាហ៎បាហើយនិយាយលើរឿងនេះណាមកអញហើយដល់មកណាមកដល់ឡាពុំខ្ញុំបាទនិយាយមកលោកថាអាលោកបាហ៎អូអីអីមកមកអីអឺមកបានដល់ខ្ញុំមកអីដែរខ្ញុំខ្ញុំបាត់ចោលថាអមអរគុណមកថាអស់ហើយយ៉ាយ៉ាយ៉ាអាលោកណាអីយ៉ាយ៉ាខ្ញុំមកយ៉ាវ៉ាហើយទៅវាមិនទៅអស់រស់ទៅវាមិនបកអើតើអីទៅមកដល់អាយហើយអារមជាមកមកទៀតអាមុខពេញធំនេះប្រុសអានេះមុខមកអើអានេះទៅពីជើងនេះពីជើងអាខាងហ្នឹងអើហើយដល់ព្រះហើយមានសិនទៅជើងធ្វើអើយនេះតាហេយកទៅយកទៅសុំបាយមកផ្លាក់មើលខ្ញុំមើលមកឃើញងាប់អាយអើដូចចាក់ទុកស្នាមមកអងតែលោកមិនចោះឈ្មោះអីថាមកលោកមិនចូលអីឈ្មោះអីថាមកអានេះឆ្លងទេលោកមិនចូលអីឈ្មោះអីទៅអាមកព្រោះអាចូលឆ្លងលោកមិនចូលអីមកប្រឡងចម្រៀងហីមកចាំបានពួនអស់ចាំហត់គេស្គាល់ឈ្មោះលោកថា
ាលោកឯងឈ្មោះអីអាមកចាំអានឹងខោអូយប្រងឡើងប្រងឡើងខាងឡើងប្រងទៅខាងនេះអញទៅណាអើយ៉ាងណាអាឡើងលោកមិនគាត់ឯងមិនមកប្រឡងជំនឿនេះបាទហើយទៅទៅសួរឈ្មោះនឹងឈ្មោះអីឲ្យប្រកាសណាអាមកអាអាមកអាមកអញទួលឲ្យថាមកថាមកអូមកអីទៅគឺឈ្មោះថាមកអូចឹងហ៎អើអូលោកមិនចាក់ឈ្មោះមិនឈ្មោះថាមកថាមកអូយអរគុណលោកពីបាត់អីដែរជាងបាត់អីអត់តែនៅតែនៅតែហើយអត់ទេថាទឹកមើលខាងតែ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 ហើយនឹងទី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 អើឈ្មោះអីបងឈ្មោះណាអើខែមរៈស្រីមុនណាអីអាខែមរៈស្រីមុនមកលុបបតោជុតតាអេអញញ៉ាំអ្នកស្បៃអញអញដាក់ឈ្មោះឲ្យក្បាលដែរហើយគេខែមរៈស្រីមុនអញខែមរៈស្រីក្រោយអាអញដាក់ក្រោយយ៉ាងទៅអើអើក្រុមចម្រៀងហ៎អើបាត់អីបាត់នៅខាងណាបាក់តែកើមកខែមរៈត្រីមុនគឺជាបាក់ខែមរៈត្រីមុនណាយើងមិនចេះណាស់ទេហើយចេះណាស់ទេអានេះទេហើយហើយខែមរៈត្រីមុនជាមុនមួយបងឯងអើចំណងជើងចំណងស្ងខ្ញុំស៊ីវ៉ាងអូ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 ចំណងជើងអបតាច់ទៅហឹមស៊ីវ៉ាងចាក់ទៅណាស់ទេអើអត់ទេខ្ញុំនឹងហត់ទៅខ្ញុំចេញបាច់ខាងនេះទីមួយគ្រៀមបាត់អីមិនអាប់តាលើមកអាប់តាលើយ៉ាប់តាលើមកចាំដាក់ទេអមោតាមួយយកតោះទៅទៅទៅហើយ
អើនៅអាផាយវិញឯងខំហត់តែដល់ប្រកាច់ហោះតែខាងអីដល់អូនព្រៀងបាត់ដល់ហើយបងសូមបងថាអូនមកសើចអញអូនណាអូនព្រៀងតាមខ្មែងណាអឺទៅមកទៅไม่ไม่อันเดียวไม่มันเสียมีความเห็นตัดอัน
អាចអរណាស់ដល់មកឡើងវិញអើយោតាក់អញអញថាអញអស់តាក់ហើយអស់តាក់ហើយទៅរុំខាងសិនទឹកបន្តហើយណាបានហឺទឹកអត់ទៅនិយាយថាអស់តាក់ហើយណាណាណែហៅថាតាក់ទៀតអីឡើយណាជួយចាប់ហើយចាប់ហើយអើមកសុំទឹកបន្តទៅហើយទៅឥឡូវយាយទីទៀតចាំយកមន់អឺមន់នាងបានណែមកតោមកមកយកយកអូលេខ1អាមកតោសៃ23អត់មិនសិនហើយអត់មិនសិនឲ្យទៅជួយមិនដាក់មិនសិនកលេធំអានឹងដាក់មិនសិនកលេធំអូលេខ1តោមិនជឿហ៎អាឥឡូវចេះហើយអីគេអញទៅថាចុងហើយអីយកពេលយកយុងដែរហើយទៅទៅមួយនេះនេះទេអើអាយពុំងាត់ថាមកតែអាទៅគឺអីអញទៅចាប់ផ្ទៃខ្លាញ់អញក្រុមសៀមបបផោះហីអាយនេះអើព្រួយតែជិះហ្នឹងហ្នឹងមិនដល់អញជឿបបអញអត់ជឿបបហើយអញជឿបបផោះអញជឿបបជីវិតខ្មៃពេលហើយបងអោចង់ចង់ស្ដាប់ក្រុមសៀមបបជីវិតខ្មៃពេលហ្នឹងបាទចង់សំលេងហោមួយមកទៅសៅនោះមើលសំខាន់ចាក់ដៃមកចាក់មកតែខ្មែងខ្មែងអើយចាក់ដៃដល់ហើយចេញហូចទៅដល់អត់មកសើទៅបងជួយឲ្យចាក់ដៃសុំខ្ញុំចៅគេដែរចាក់ដៃឲ្យចាក់ដៃមកហូចទៅដល់ឯងហ្នឹងបងជួយឲ្យចាក់ដៃបងចាក់ដៃមកបងជួយឲ្យបងនេះឲ្យឡើងលេងសំខាន់ហោមួយជាបាទតាបាក់ជីវិតខ្មែងទៀតសាប់បើសំណាញ់ចាំឲ្យឈឹងចាំអ្ហាឈឹងទៅគេហោគេចាស់ដៃមិនចប់អូអញជួយប្រាប់លើមួយទៀតចាំបងប្អូនទាំងអស់គ្នាលោកតាការហើយនឹងគណៈកម្មការហើយនឹងគ្រប់ទៀតបានមកពិសាជាមួយក្រុមសិល្បៈនេះសុំឲ្យសម្ដែងក្នុងមួយនាទីទៀតមានឲ្យស្អាតនិយាយទៀតណាហើយអេបងប្អូនសូមមកជួយបងប្អូនទាំងអស់គ្នាមកអឺបាទគឺមួយយកទៀតសំសម្លេងចាក់ដៃមួយទៀតមកយើងលេងណាយើងលេងណាលេងយើងចាក់ដៃហ្នឹងញ៉ៃហ៎ហ្អូខំដាក់ដៃហ្នឹងដែរលេងលេងយកស្អាតមួយទៀតហ៎លេងលេងបងប្អូនមិនលេងដល់ទេណាលេងណាគឺលេងរត់ប្រដាក់ក្រែងយកកុំជឿទៅមើលហ៎ហើយគុំនេះមិនអស់ទៅអាចដែរគេហ៎គូទៅយកកាតូនញ៉ាំមកបានទៅមកមិនស្នាញ់ហើយបងឲ្យញ៉ាំបងទៅបានទៅបានរត់ទៅកបាយ៉ាងណាកាតូនយើងមកទៅចាប់ទៅជួយមកបានហើយក៏ព្រមទីព្រៃប្រយ័ត្នបានអញ្ចឹងទីគុំត្រូវតែរត់ត្រឡប់កំអើវិញចូលទឹកទៅកន្លែងរបស់យើងវិញមកណាស់ណាទៅបានទីទៅអស់មកណាអ
ខ្ញុំមិនបានទេមើលអត់ទេខ្ញុំមិនច្បាស់ទេលោកកសាបាក់ទៅប្រព្រំនៅក្នុងព្រៃខ្ញុំមិនអាចទៅទឹកក្នុងអពរដើម្បីឲ្យគេដឹកគ្នាទៅណាបណ្ដាខ្ញុំមកបាយខ្ញុំមកអាចទៅទៅទៅក្រៅទៅតែនឹងសក្តិក្នុងព្រៃបើតាមផងអង្គរក៏ព្រៃក៏ចង់ចាប់តាមទៀតបើតាមនេះគឺមកមកតាមទៅតាមមកខ្ញុំតាមទៅខ្ញុំមិនបានទៅតាមមកជិះមកមកទៅខ្លួនខ្លួនមួយយ៉ាងណាមកទៅតាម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 ទៅកំពុងប្រត្រាប្រត្រីរបស់យើងតលឹងទៅតាមចាក់សឹកកំផាំងហើយនឹងរបស់របស់យើងតាមបីតាមឧបករណ៍ហើយចាក់ជើងលឿនទៅកាត់ទូអូនហើយហើយអូនចាក់ទៅអូនមកតាមថាបងវិញប្រឡងរកអូនវិញតាមអូនមកទៅទៅចាក់សឹកកំផាំងហើយនឹងរបស់របស់យើងហ្នឹងទៅព្រមហើយកំតាំងអាថាណាអ្នកនឹងមានមាតារបស់បកតាទៅបណ្ដាទៅខាងហើយបណ្ដាទៅមកបីឡាI'm sorry.
ហូតទីណាអើយ៉ាងណាទីអង្គសំអូបាក់អង្គឡាណាអញមិនបាញ់ប្អូនអស់កំណងបាក់ជាមកផ្លោះព្រៃទេនឹងអត់អត់អស់មុខពេញមកចាំណាអើយមកវិញមកនិយាយកំណត់ដែរអើអានេះមិនដឹងឯងទៅបាក់ប្អូនមកទៅអីអើមិនដឹងក៏មិនដឹងអញមើលអីបងយើងទៅមកយើងទីទៅបងទៅដែរអរគុណអរឡាងណាបើទៅតែតាមបងទៅទៅរកឲ្យវិញអើចឹងប្រហែលណាតាមបងរកខ្លួនមកតាមយើងខ្ញុំហៅទៅបាទទៅបរិយាកោវិញណាយើងទៅតាមទូព្រះអង្គអើគឺឯងត្រឡប់ឲ្យគេមកគុំទៅមកចាឯងគេមកទៅខ្លាំងទៅវិញចឹងឯងអ្ហ៎តាមព្រះឯកជនល្អមកហើយ
មើលអញប៉ាក់អំភើមួយទុនល្អណាស់ហ៊ឺអីបងយកអញញ៉ាំទៅខ្លួនមកហើយប៉ាក់អីទៅទុនទៅបើគេខោមើលប៉ាក់ថាទៅហ៊ឺបងយកអញអើយនំតាមនំតំកន្លែងស្រួលហើយតែហ្នឹងហើយហ៊ឺអូខេបាត់មុខបាត់អីទេដំតែខ្ញុំដំនំកុំវិញមកមកហ្នឹងតោះតាយមកទៅមើលសិនបងបងយោអូមកអាចតែរបស់ប៉ុនបាក់ដៃអូសិផាតាមប្រាប់បងថាបើបានមកអាចតែនឹងមកផ្លាត់ទៅយកកាក់ប្រើតប្រើខំឯងទៅយកផឹកទៅវាបាក់ឈឹងទៅទៅឈឹងផ្ដោអីហើយទៅថាខ្ញុំមកអង្គទៅបាក់ដៃចង់តែវាធ្លាក់មកយើងស្ដាប់យកវាហើយទៅស្ដាយទៅចាំមកហើយមកទៅខ្ញុំមិនបានសុំខ្ញុំចង់ធ្វើអីចឹងអីណាខំចឹងអូចាំមកណាអូលោកណែស្អប់ហើយគឺបាំងវាបាំងវិញហេអាយតាទៀតមិនទូអស់មានអីទៀតព្រោះអស់ហើយមើលហ្នឹងអើចាំអត់មានប្រាក់មកក្រោបផងមើលសិនណាចាំវាប្រមោគ្នាដល់លើឡើងទៅប៉ុនបាក់ទៅលើហើយអូអាយមកព្រួយហើយរឹងក្បាលហើយចាំឲ្យរឹងក្បាលហើយមិនព្រួយអាយហើយចាំអញយកធ្វើរកហើយលើអញរកហើយឯងបកតែបកតែព្រះមើលអាចបកឯងតតព្រះទៅតែតែណាទៀតឯងអញរត់ឯងតតព្រះឲ្យអស់តាមអញយកទៅតែណាទៅហ៊ឺឯងខ្លួននៅលើធ្វើមកញ៉ាំតែអញឯងព្រមព្រៀងក៏មិនធ្វើស្រួលអត់ទៅអានេះហ៊ឺបាក់អីទៅហើយក៏ហើយក៏លឿនលឿនអឺចាំមកហើយអីហ្នឹងបងអឺបាក់ទៅតាមទៀតទៅអឺអឺបាក់បាក់ចាក់ខ្លួនឯងសៅនេះអឺលាក់ទៅតាមទៅបងខ្ញុំខែរបស់ប្រៃទេបងអូមកតាមស្អីណាតាមមើលមុំដាក់លុយខ្ញុំទេបាត់ចៃណាលឹកតាមអឺម៉ែអញទេអ
មរិនក្បាលហ្នឹងបុកឯងក៏មិនធ្លាក់ប៉ះក្រមេខ្ញុំដាក់អុយកោនេះដល់ខ្ញុំក្រៃនៅស្ដាប់ណាអាសើចមិនយកអង្គតែព្រឹកមើលដល់ប៉ះអាយស្គាល់តែមិនដឹងអើខ្ញុំមិនដឹងខ្ញុំBye.
ឲ្យកូនចូលមហានគរវិញនោះឯណាមកចាប់បានខ្ញុំមកចាប់កូនតែបារម្ភទីក្រុងអោមកអីអូនអាពេចពេចធ្នងធ្នងណាស់ណាចាប់បានមកចាប់ខ្ញុំមកចាប់ទេអត់ចាំដល់ទៅចូលមហាThank you.
Thank you.
មកទៅរកមកអ្នកកោតតែនេះខ្ញុំក៏បានឆ្លងឆ្លងតាមតែនឹងយកគ្នាធ្វើជាកូនក្រុមហើយថារកថាគ្នាអត់ចាំខំតែនេះអត់ពីទៅអបអមអំពីគាត់ទាំងអញរកមកក៏អត់មកអូននឹងបានមិនទៅទៅអូនព្រីចាំតែមកទៅទៅរកអូនខ្ញុំគាត់ជើងទៅអាចទៅមិនព្រោះនៅសបាផងតាមណាអូនអ្នកបានមកហើយផ្ទៃមួយអង្គគាត់យកមកទៅបាយយើងមកទៅទៅ
បាទខ្ញុំតែឲ្យកូនយ៉ាងណាបាទខ្ញុំមកនៅផ្ទះយ៉ាងទៀតខ្ញុំថាអញស្ដាប់អស់មេតាខ្ញុំយ៉ាងណាឲ្យកូនទៅចាប់ខ្ញុំអ្នកអើយ
យ៉ាងណាសូមបកប្រែទៅតាមនគរបាលទីបើចាំជឿនឹងអញទេណៃនំសូមនឹងបានល្អចង់តែសំណាក់អរិយរបស់អញអញទៅអញទៅចាំនឹងអញអញ្ចឹងទៅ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 អញ្ច
កទៅរកតាមតាមប្រជាបាក់យើងខ្លាំងរកអូនរកអូនទៅទីណាអ្នកខ្ញុំមិនបានទេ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 ខ្ញុំមិ
អីទៅI'm gonna make you mine.
ចាំបីខាងអត់ទៅបានជាបងតាអត់ពេញចាំនេះខ្ញុំមិនចូលទៅខ្លួនបងណាខ្ញុំមិនចាំបងខ្ញុំទៅលើទៅមកហើយWe'll be right back.
មកខ្ញុំមិនដឹងទេThank you.
កំពុងតែធ្វើបាបអាហិសិទ្ធិរបស់អញមើលថាអញនេះមើលឃើញអីមើលទៅមើលថាអញមកតបបបមកទៅរបស់អញប្រចាំទៅរបស់ខ្ញុំស្លាប់ហើយនៅនេះមិនបដាបដៃបបនេះI'm going to go to the hospital.
ប្រកបគំនិតមិនប្រកបគំនិតទេអត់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 ប្រកបគំនិតទេ
ខ្ញុំចង់ចាំគឺគាត់ទាំងគេគាត់ត្រឡប់ចូលមកក្នុងទឹកទីចាំទេ
ិះអង្គចាប់ទៅជាអង្គណារបស់ហើយព្រោះបានទៅជាអង្គរបស់ហើយហើយព្រោះមិនបានព្រោះឆ្នាំក្រោយផុតមកហើយទៅធ្វើបានចាក់ចេញណាពីក្នុងនេះមានរបស់អង្គគឺថាគឺកាន់ថ្ងៃណាមកហើយអង្គចង់ដឹងថាតែមួយទៅបំពេញវិជ្ជាការទាំងឡាយនោះមិនមានចាក់ចប់ទៀតហើយនោះព្រោះត្រង់ថាក្រោយផុតមកវិញកាត់យកបាបលើឆ្ងាយអពុមានទិញបានរឿងតែចាប់ប្រកបអាហារមថាវិជាគុណតាគុណតាឬមកក៏អាចទៅសាផកទាំងឡាយដូចនេះគឺបានបច្ចុប្បន្នដែរសេចក្តីសមរម្យយើងខាងណាលោកអំប្រសើរណាស់មួយគួរតែដឹងថាតាំងតែអង្គីប្រពន្ធម្ដាយដល់មួយបានចែកខានទៅនោះមានតែអង្គទេមើលគុណគ្រប់កាច់ទាំងរបស់តាំងពីមួយទៅទៅទាំងឡាយណាស់មួយណាគឺពិតជាអរគុណណាស់ដែលអំចាប់ទៅប្រអត់ទៅពួកខ្ញុំតែតែយ៉ាងម៉េចគឺទៅកន្លែងហ្នឹងគេនឹងអីឡាចូលអាណត្តិរបស់មូលដ្ឋានហ្នឹងអូបានមិនបានមួយរបស់ស្វាន់មកកម្មតែបបមកកូនឯងអង្គធ្វើទៅណាទីអូម៉ាម៉ាអូម៉ាម៉ាអូនេះឡោណាស់កូនខ្លាចទីស្វាន់មកកម្មកូនពេញរូបពេញរាងហើយហើយកូនលើរូបសម្ផស្សស្អាតណាស់ហើយធ្វើឲ្យពុកដែរមានការសប្បាយនិយាយអាចារ្យដែលឃើញតែកូនជាកូនអ្នកមានមួយរូបនៅក្នុងប្រទេសចន្ទគិរីគឺពីណាមានដល់ពុកទីកូនណាយ៉ាងនេះកូនណាไงจะไปหมดตายก็ไม่ไปเลยไม่ไป
ពលបាទអរមួយកុំអន់សព្វសិទ្ធច្បាំងមរិកាអីមានថ្មីស្រីណាហើយយ៉ាងគឺមានសាខាខ្លួនទុកយ៉ាងណាក៏ដោយអង្គតែលួចលួចទេអង្គនេះមានចិត្តសម្បត្តិមួយណាមួយណាទៅប្រកបណាស់ព្រោះថាបែបនេះប្រឡាក់ឆ្នាំបង្ហោដូច្នេះហើយចិត្តផ្លាវរបស់នាងក៏មិនអាចដាក់ចិត្តដាក់កាយស្រឡាញ់នៅលើរូបខ្ញុំព្រះមានមនោដូច្នេះហើយខ្ញុំទៅទុកពេលវេលានឹងឱកាសអស់ដែរហើយនេះធ្វើដំណើរមកព្រះចាំនេះហោះមកទៅថាព្រោះកន្លែងសម្រាប់សាក់អស់ហើយអស់ណាបាទសម្បត្តិមកខាងបើអីកូនស្រីរបស់ខ្ញុំមានចិត្តលើរូបណាមានមិនព្រមមកបងឯងខ្លួនខ្លួនទៀតស្វាមីរបស់ខ្ញុំសោះthank you.
ត់ស្ដាប់ទេមិញខ្ញុំនិយាយតាមលើជាមួយមកខ្ញុំរហូតហ្នឹងក៏បន្តែមានតែកន្លែងដល់ក្នុងលោកនិយាយតែឯងអត់ទៅ
អរគុណនឹងបងណាល្អរបស់នាងណាបានហើយអង្គសុំតែបងចាំខ្ញុំទៀតទៅចាំចាំចាំអង្គទៀតទៅចាំអើយអង្គនេះមានច្រើនណាបើចាំបងណាទៅជាមួយខ្ញុំមកអង្គនេះណាអាចមកធ្វើអាចខ្ញុំទៅទៅអត់ថាជាប្រសិនបានមកហើយណាលោកគ្រូ
មនុស្សចាស់ហើយបាច់ជាអីមិនគោរពគាត់ហើយជាហៅអាក្រក់គាត់ដល់នេះទេហើយបាទតែអញហៅគាត់ហើយបាទតែអញស្អប់មុខអាអ្នកប្រុសខ្លាំងពេកបានជាអញធ្វើចាប់នឹងយ៉ាងដូចនេះអូចឹងមានន័យថាមានទីរបស់ជារបស់លោកមិនគាត់ប្រកាសថាមាននេះអនាគតព្រះថ្លាជារបស់អញព្រោះមិនចាំមាននេះគឺជាឪពុកខ្មែរបានហើយអញ្ចឹងតាមជើងຕ້ອງនៅក្រុមមានឪពុកបងពេលពេញដល់មនុស្សតែដាក់ក្រក់ទៅយកឲ្យយាយចាំនៅទីនោះក៏យកមកឲ្យឯងនោះនៅបងទៅដែរទៅផងទៅថ្មីទៅទៅអត់ទេមកមកកាក់អូមក
ជាមកដល់នៅវិមានរបស់ខ្ញុំនឹងណាតាមការពិតទៅខ្ញុំពីអ្នកដៅនឹងបងខ្ញុំតែដើររស់អំដែតព្រៀងចូលដល់នឹងបានការស្រែងរកកូនស្រីម្នាក់ទៀតខ្ញុំសំណាងអរតាមជួបនឹងអ្នកនេះខ្ញុំមកពីមកទីនេះមកទៅព្រៃបានមកខ្ញុំរកខាងនៅក្រុមគូសាររបស់លោកអត់ខ្ញុំសំពោះព្រមដល់ក៏ទៅយ៉ាងកំអល់ជួសាររបស់មកទៅមានបញ្ហាចំពោះខ្ញុំហើយនឹងម៉ែរបស់ខ្ញុំទៅទៅសបាទៅម៉ែសុខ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 ស្ដាប់ខ្ញុំសិនណាខ្ញុំជឿសេចក្ដីមួយអ្នកមានតែក្នុងទឹកដីចន្ទគ្រាមនេះក៏ប៉ុន្តែខ្ញុំគិតពីអីចាំចាំខ្ញុំគិតថាកំពុងតែខ្វះអ្នកបម្រើអូនអញ្ចឹងបានសិនណាអូនស្រីមកគឺស្រីមកអូនពេញចិត្តពេញក្រៅណាស់អូនធម៌បានតែស្រីទេព្រោះអូនស្រីនេះគឺប្រុសបានណាហ៊ឺជួយឲ្យជាមួយអូនទៅនឹងកាក់ខ្លួនមកនេះលោកព្រឹងនេះព្រឹងនោះតាមបាយតាមបាត់ទៅណាមិនគិតទេថាលោកសុភ័យមិនដាច់គាត់ខ្ញុំទៅនឹងគុំខ្ញុំមិនស្អប់ព្រឹងទេខ្ញុំមិនអង្គទៅលោកសុភ័យទៅណាបងអរគុណអរគុណលោកបងបងយ៉ាងម៉េចសំអាងផងមនុស្សរបស់អាញាឲ្យពេលតែពីរនាក់ទៅក្នុងមានថាអង្គនៅតាមសួរចិត្តផ្លាប្រមាណរបស់ខ្ញុំតែខ្ញុំប្រងរបស់យ៉ាងណាសំហាញ់ព្រោះអង្គទៅថាបើសិនណាទីគេកំពុងតែគ្រប់ទឹកអង្គទៅទៅស្វាងទីយើងទៅមានមេតាកណាចំពោះយើងព្រះវត្តបាទាក្រៃក្រោគ្នាមកសុំជ្រៅកោនលើកជាមួយអង្គនេះហើយជួយព្រះចិត្តឲ្យវិជ្ជាណាក៏បន្តែបន្តែអត់មកអូអានិតមានតែ2នាក់នោះអូមកបាច់ឲ្យលើទេអូមកឲ្យកោនេះតែ4 10គីឡូព្រៃញឹកមកគីឡូទីឡូទៅវាប្រកាសជាចឹងព្រោះរួចជាបន្តានោះទេព្រោះខ្ញុំអត់ចង់ឲ្យមានអ្នកប្រើហើយហាមនេះក្នុងរបស់យើងទេណាស្ដាប់ឲ្យខ្ញុំខ្ញុំមិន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 ខ្ញុំថ្ងៃមុខថ្ងៃក្រោយបាត់ទ្រព្យសម្បត្តិតើអ្នកណាដែលទទួលខុសត្រូវអត់ទេអូនសំហើយព្រោះអត់ទេនោះអីទេស្ដាប់អូនសិនណាវិញមកទៅទីអ្នកនេះគេជាមនុស្សស្លូតបោកណាគេមិនមានដៃមានជើងទៅរួចគាត់សម្បត្តិអូនទេបើសិនណាជាថ្ងៃមុខថ្ងៃក្រោយបើមានបញ្ហាណាអូនគួរទទួលខុសត្រូវតែមួយរហូតទៅចុះបើអូនជាអ្នកចេញមុខត្រង់ទៅអស់ទៅហើយនោះខ្ញុំក៏មិនមានចំណោះដែរតែថ្ងៃមុខថ្ងៃក្រោយបើមានបញ្ហាអីក៏មកទុកខ្ញុំឲ្យចូលទៅអូនមិនទៅទេអូនសុខចិត្តទៅខ្លួនឯងទៅបានហើយចាំអ្នកទៅទីបាទអូនមួយប្រខាណេះធ្វើដំណើរទៅកាត់ស្មៅកាត់អីទៅស្មូនរបស់អូនហើយឈ្មោះខាងនេះស្រីនេះដាក់បាយបន្តិចរៀបចំអូនឲ្យកូនស្រីរបស់ខ្ញុំធ្វើឲ្យបានឆ្អិនផងណាស្រួលទេហើយចោះស្ដាប់អង្គសិនព្រោះបីតែញញឹមចិត្តឆ្លើយឆាយយ៉ាងណាក៏ដោយអង្គត្រូវតែណាស់ស្រួលអារម្មណ៍របស់គេបានអូនៅមុខថ្ងៃក្រោយមួយឡើងទៀត
អ្នកគូទៅកាន់បំពេញច្បាប់ឲ្យអង្គរៀបការឲ្យបានសពរួចផងបន្តយូរចម្លាយចំណាយយ៉ាងម៉េចអេខ្ញុំចូលមានមុខរបស់នេះមករៀបទេអ្នកតាជំនន់នោះមកហើយជំនុំរៀបទៅប្រាប់ទីហ៊ឺបង្ហាញខ្លួនស្ដាប់អង្គព្រោះមិនណាមានយល់ថាអង្គអត់មានមនុស្សណារស់នៅជាមួយអង្គឲ្យយ៉ាងដូចទៀតកាលហើយខ្លួនថៃគឺគ្មានហើយកុំខាត់នេះស្វាងមើលកាយខ្លួនណាទៅចោលផងណាយកទៅថាអង្គជាអពុករបស់នាងអូបន្តែងអូវាលឿនតាមអង្គទៅតាមអង្គទៅវាលឿនឆ្នាំបកទៅទីបកមិនអីទេណាទុកចិត្តអង្គយើងទៅសម្រាប់ហើយណាណាចាំខ្លួនបានព្រៃសិតខ្ញុំសូមជម្រាបបងប្អូនដែលចាំមកតោះនៅរាជ5ខែនេះឥឡូវបងប្រិយមកប្រាប់ខ្ញុំថាឲ្យជួយយកតោបាទសូមអរគុណអ្នកឡើងខ្លួនកៅចិត្តមិនខុសណាទៅវិញមកចានិយាយបានពីយកទៅទឹកឡើងយកខ្លួនអ្នកដល់តែមកស្គាល់ទេលោកប្រាំមកវិញទេខ្ញុំមិនបានមកវិញទេអូយមិនបានមកវិញទេមិនទៅបានទេអូយមិនបានមកវិញទេI'm not going to do that.
Thank you.
្រប់កំហៃពលទេប្រាប់ខ្ញុំមកខ្លាំងទេអត់ចាំលេងខ្លាំងណាស់ខ្ញុំមកលោកខ្ញុំមកខ្ញុំអូមកខ្លាំងOh,
អត់ទេអត់ទេតែមានអូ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 you
េតាมัน
ឡាញ់ពីព្រោះណាញៀនទៀតថាកន្លែងអាចោលទៅទៀតអូឯងស្ដាប់ព្រឹងមកអត់ទៅយកទៅអ្នកក៏បាញ់ឯងព្រោះនេះមិនសមហើយបាញ់ផងអរកូនមានប្តីស្រីគឺជាចំណូលមួយរបស់ឯងហើយឯងបាញ់ឯងទៅយកអាមនុស្សថោកពុតវិញតែសាក់សោកគំទេI'm gonna get my...
វាហេតុខ្លាំងខ្លួនយាយឯងទៅតាមថាខ្ញុំជាសត្វសម្បត្តិមួយអ្នកមានសក្តានុពលដូចចាំងនេះមិនគួរដែរណាមកនោះលើជំនួសខ្ញុំណាវាហេតុបាក់ហើយវាហេតុលើមានខ្ញុំតើទឹកជួទឹកនេះរបស់ខ្ញុំនេះតើមិនអីមិនខាញ់Thank you.
Thank you.